បងប្អូនដែលកំពុងស្វែងរកតង់កូរ៉េចាយកទៅចិញ្ចឹមត្រីចិញ្ចឹមចកអាសូឡាស្តុកទឹកឬក៏យកទៅប្រក់ដំបូលបាំងដំបូលអីផ្សេងផ្សេងៗបងប្អូនអាចងាកមកប្រើជាមួយនឹងតង់កូរ៉េនេះបានដែលមានគុណភាពល្អតម្លៃសមរម្យចាធន់ស្វិតជាប់បានយូរអាចប្រើរយៈពេល2ទៅ3ឆ្នាំបងប្អូនអាចមើលសាច់តង់បានចាគឺក្រាអត់មានសាច់លេខ2ទេគឺសាច់លេខ1ហើយសម្រាប់ភ្នែអ៊ុតគឺយើងអ៊ុតដាក់ខ្សែអត់មានដេដោយដៃទេ ចាសម្រាប់តង់ដែលខាងបងអូនលើកនេះគឺប្រភេទតង់អ៊ុតរាងអាស្រាប់2គុណនឹង4កម្ពស់កន្លះម៉ែត្របងប្អូនដែលគាត់កំពុងយកទៅដាំចោអាសាឡាកំពុងតែរៀបចំដាក់គាត់ឥឡូវហើយសម្រាប់ធ្នេសម្រាប់កវលខាងបងអូនគឺជាប្រភេទដែកអ៊ីណុកចាអត់ងាយនឹងច្រេះទេគឺយើងអាចប្រើបានយូរវាអត់លះដាច់ទេបងប្អូនហើយសម្រាប់បងប្អូនដែលចង់បានជាមួយនឹងប្រភេទតង់មិនថាតង់ទំហំប៉ុណ្ណាគឺខាងបងប្អូនមានជូនអ៊ុតជូនគ្រប់ខ្នាតគ្រប់ទំហំប្រភេទតង់លាតតង់អ៊ុត។